ជំរាបសួរលោកស្រីវិជ្ជបណ្ឌិតទុងរដ្ឋាវីមុននឹងផ្ដើមនិយាយអំពីរបៀបពន្យាកំណើតនិងផលប៉ះពាល់ផ្សេងៗតើការពន្យាកំណើតនៅប្រទេសកម្ពុជាបច្ចុប្បន្នមានស្ថានភាពបែបណាប្រជាជនខ្មែរយើងជ្រួតជ្រាបអំពីបញ្ហានេះនិងលើកយកមកពិភាក្សាជាមួយគ្រូពេទ្យដោយចំហដែរឬទេ ចាំមកដល់ពេលបច្ចុប្បន្ននេះពាក្យពន្យាកំណើតมันមានជាការអីលំបាកទេនៅក្នុងប្រទេសកម្ពុជាយើងពីព្រោះពាក្យនេះយើងបានស្គាល់ច្រើនណាស់មកហើយហើយយើងបានផ្សព្វផ្សាយច្រើនណាស់មកហើយទំនៀមទម្លាប់ប្រពៃណីមិនអោយនិយាយទេដូចជាគ្មានទេនៅកម្ពុជាយើងការពន្យាកំណើតគឺធ្វើឡើងដោយស្ម័គ្រចិត្តមិនមែនដោយបង្ខំទេគឺដោយស្ម័គ្រចិត្តដោយមានការទទួលព័ត៌មានច្បាស់លាស់ត្រឹមត្រូវពីអ្នកដែលផ្ដល់សេវាជាអ្នកជាបុគ្គលសុខ
ឆ្នាំប្រើប្រាស់សម្រាប់ពន្យាកំណើតនេះតើតាល់បើគាត់មានការព្រមព្រៀងទាំងប្តីទាំងប្រពន្ធការពន្យាកំណើតនេះធ្វើទៅបានល្អចុះបើនិយាយអំពីរបៀបពន្យាកំណើតវិញតើគេអាចពន្យាកំណើតបានដោយវិធីណាខ្លះគឺយើងមានប្រើដោយវិធីប្រើឆ្នាំលេបឆ្នាំលេបនេះអាចមាន 2 យ៉ាងគឺឆ្នាំលេបមួយយ៉ាងដែលគេថាឆ្នាំលេបដែលប្រើអរម៉ូនពីមុខប្រូជេស្តេរ៉ូននិងអេស្ត្រូជែនបញ្ចូលគ្នាហើយនឹងឆ្នាំយ៉ាងទៀតដែលប្រើសម្រ
ដែលមានទឹកជាតិប្រូเจสเตอโรนសុទ្ធហើយយើងមានប្រើជាយើងហៅថាថ្នាំចាក់ដេប៉ូប្រូវេរ៉ាហើយយើងមានប្រើនៅសុខភាពគេហៅកងដាក់ក្នុងស្បូនឥឡូវជាមជ្ឈបាយដែលប្រើទូទៅសម្រាប់ពន្យាកំណើតយើងមានមជ្ឈបាយផ្សេងទៀតឬថាសម្រាប់បញ្ឈប់កំណើតចំពោះអ្នកណាលែងចង់បានកូនដល់ទៅទៀតហើយគឺគាត់ អាចបញ្ឈប់កំណើគឺមិនពន្យាកំណើទេគឺបញ្ឈប់កំណើតែម្ដងគឺយើងមានជួបាយណាវាសចងដៃស្បូននិងចងលើបរោះជួបាយកងនៅក្នុងដៃនេះយើងបានប្រើដែរពីលើកមុនប៉ុន្តែឥឡូវនេះយើងក៏មានបញ្ហាបន្តិចដោយសារមិនមែនដោយសារស្ត្រីមិនចូលចិត្តទេគឺស្ត្រីយើងចង់បានប៉ុន្តែដោយសារជួបាយនេះវាមានវាថ្លៃជាងការប្រើប្រាស់ថ្នាំក្រមឆ្នាំយើងរត់យើងមិនទាន់មានលទ្ធភាពគត់គង់បាន ចុះបើនិយាយអំពីស្រោមអនាម័យវិញសូមលោកស្រីជួយលំអិតពីផលប្រយោជន៍និងសារៈសំខាន់របស់ស្រោមអនាម័យផងចាស់ស្រោមអនាម័យគឺថាយើងប្រើនៅលើបរោះបន្តិចទៀតយើងនឹងមានស្រោមអនាម័យស្ត្រីមិនចូលក្នុងការប្រើប្រាស់អាសូរយើងចំពោះស្រោមអនាម័យមានសារៈសំខាន់ដោយសារស្រោមអនាម័យអាចការពារបានពីរយ៉ាងការពារមិនឲ្យមានកូនផងការពារមិនឲ្យឆ្លងរោគផងឆ្លងជំងឺកាមរោគជំងឺស្វាយប្រមែនហ្នឹងណាជាពិសេសគឺការឆ្លងមេរោគអេដស៍ នៅក្នុងសុខយើងយើងមានទម្លាប់អប់រំក្មេងៗយុវវ័យគឺឲ្យដឹងពីផលវិបាកនៃការរួមភេទដែលมันបានការពារដែលมันបានកឹកគូជំនន់យើងធ្វើម៉េចដើម្បីសំស្របនឹងប្រពៃណីល្អផងនោះយើងអប់រំគេធ្វើយ៉ាងណាកុំឲ្យគាត់ឆាប់រួមភេទឲ្យគាត់ការពារខ្លួនគាត់កុំឲ្យគាត់រួមភេទបើសិនជាគាត់អាចធ្វើបានគួរតែធ្វើដើម្បីការពារខ្លួនឲ្យបានរហូតដល់ពេលរៀបការហើយដោយតាមអ្វីដែលយើងមានទៅតាមប្រពៃណីរបស់យើងប៉ុន្តែក្នុងពេលមួយដែលគាត់ថា
ដូចខ្ញុំនិយាយចឹងទាំងពីរយ៉ាងគឺទាំងការពារកំណើតការពារមិនឲ្យមានកូននិងការពារការឆ្លងរោគប៉ុន្តែអនាម័យយើងប្រើទូទៅមិនតាមទៅយុវវ័យទេគឺថាបុរសតែវ័យចំណាស់ក៏ប្រើដែរហើយនៅក្នុងគ្រួសារយើងបានអប់រំទៀតបើសិនជាស្ត្រីនោះក៏មានបញ្ហាមិនអាចដាក់កងស្បូនបានឬមិនអាចប្រើថ្នាំបានដោយសារករណីពិសេសនៃសុខភាពរបស់គាត់គឺថាមានថ្នាំខ្លះដែលគាត់លេបគឺថាគាត់លេបពីយ៉ាងណាទៅមិនអាចប្រើប្រាស់បានពេលនោះយើងបានអប់រំគាត់ឲ្យគាត់ប្រើប្រាស់ស្រោមចុះក្នុងរវាងវិធីពន្យាកំណើតដែលលោកស្រីបានរៀបរាប់អំបញ្ញមិញតើមធ្យោបាយណាមួយដែលមានប្រសិទ្ធភាពនិងសុវត្ថិភាពជាងគេសម្រាប់ស្ត្រីដែលគាត់ថាចង់តែត្រឹមតែពន្យាឲ្យកូនគាត់រងវើលគឺថាចន្លោះកូនពី1ទៅ1នោះឲ្យបានឆ្ងាយបន្តិចកុំឲ្យកូនញឹកពេកនោះយើងគួរតែប្រើថ្នាំក្រពពីព្រោះថ្នាំក្រពវាមានប្រសិទ្ធភាពតែត្រឹមមួយថ្ងៃទេដូច្នេះនៅពេលដែលគាត់ឈប់លេបគាត់អាចមានកូនបានភ្លាមថាគាត់អាចលេបថ្ងៃនេះហើយគាត់លេបទៀងទាត់ទៅគាត់នឹងអាចពន្យាកំណើតនឹងបានហើយគាត់ចង់មានវិញថ្ងៃណាក៏បានស្រួលជាងឆ្នាំដទៃទៀតដូចវាអាចមានអត្តពលយូរជាងនឹងគ្រាន់ថាឆ្នាំក្របនឹងវាត្រូវលេបរាល់ថ្ងៃមិនត្រូវភ្លេចទេចា៎ចុះបើនិយាយអំពីការឡើងទម្ងន់វិញអត្តពលឆ្នាំជាអត្តពលបន្តមិនសមទេមិនមែនជាអត្តពលដែលបំផ្លាញសុខភាពទេវាអាចឲ្យឡើងទម្ងន់ខ្លះប៉ុន្តែអ្នកខ្លះมันមានបញ្ហាទេខ្ញុំពូឡើងទម្ងន់ពីព្រោះថាកាលណាគាត់លេបទៅគាត់ស្រួលខ្លួនគាត់មិនមានបញ្ហាអីធ្វើទុក
ចាក៏ប៉ុន្តែការប្រើប្រាស់ថ្នាំពន្យាកំណើតរយៈពេលយូររាប់សិបឆ្នាំជាប់គ្នាធ្វើឲ្យស្ត្រីភាគច្រើនយល់និងព្រួយបារម្ភចំពោះសមត្ថភាពបង្កកំណើតជាថ្មីនិងព្រួយបារម្ភចំពោះសុខភាពផ្ទាល់ខ្លួនក្នុងពេលមានផ្ទៃពោះផងព្រមទាំងសុខភាពកូននៅក្នុងផ្ទៃផងចំពោះបញ្ហានេះលោកស្រីវិជ្ជាបណ្ឌិតវេទបូឡូបានពន្យល់ថា ពួកគេចង់បានកូនប៉ុន្មានក៏បានដែរស្ត្រីទាំងឡាយអាចពោពោះប្រកបដោយសុវត្ថិភាពរីឯទារកលូតលាស់ធំធាត់តាមធម្មតាគ្មានអ្វីគួរឲ្យព្រួយបារម្ភទេតែត្រូវឲ្យកូនឃ្លាតគ្នាបន្តិចដើម្បីឲ្យអ្នកជាម្ដាយមានកម្លាំងពលំមានសុខភាពល្អមានឱកាសគ្រប់គ្រងកូនឲ្យបានត្រឹមត្រូវនិងគ្រប់គ្រាន់ អ្នកដែលភ័យខ្លាចមិនចង់ប្រើមជ្ឈបាយពន្យាកំណើតដោយមកពីគេមានគំនិតមួយថាការពន្យាកំណើតដោយការប្រើថ្នាំគ្រាប់ឬដាក់កងនឹងបង្កឲ្យមានជំងឺធ្ងន់ធ្ងរអាចមិនឲ្យមានកូនទៅវិញបន្ទាប់ពីការប្រើថ្នាំការពាររួចមកទាំងនេះមិនពិតនិងមិនត្រឹមត្រូវទេវាជាគំនិតមួយដែលជាប់ក្នុងខួរក្បាលយើងតែប៉ុណ្ណោះស្ត្រីធ្លាប់ប្រើមជ្ឈបាយពន្យាកំណើតនឹងអាចពោពោះបន្ទាប់ ពីឈប់ទទួលថ្នាំការពារគ្រាន់តែថាលទ្ធភាពមានផ្ទៃពោះអាចត្រូវរងចាំយូរទៅតាមប្រភេទថ្នាំការពារគូស្វាមីភរិយាអាចមានកូនបន្ទាប់ពីឈប់ពិសាថ្នាំគ្រាប់មួយខែពីរស្រីខ្លះត្រូវរងចាំប្រមាណជាប្រាំបួនខែទៅមួយឆ្នាំសម្រាប់អ្នកប្រើកងដាក់ដៃឬថ្នាំចាក់ប្រចាំត្រីមាស